ជំរាបសួរបងប្អូនអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញនៅផលិតផលមួយដែលវាពិតជាមានសារៈសំខាន់សម្រាប់ប្រជាជនយើងទាំងមូលខ្លាំងមែនទែនហើយផលិតផលនោះទី1គឺជាបន្ទះការពារគ្រាប់ហើយនឹងអាវការពារគ្រាប់ដែលផលិតឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងអាវការពារគ្រាប់មួយនេះមិនមែនគ្រាន់តែជាអាវការពារគ្រាប់ធម្មតាតែប៉ុណ្ណោះទេប៉ុន្តែវាបង្ហាញពីមោទនភាពសមត្ថភាពហើយនិងភាពខ្លាំងរបស់ប្រជាជនកម្ពុជារបស់យើងបងប្អូនទាំងអស់គ្នាដឹងហើយថាប្រទេសកម្ពុជារបស់យើងគឺពឹងផ្អែកទាំងស្រុងទៅលើការនាំចូលផលិតផលនានាពីបរទេសរួមទាំងផលិតផលសម្រាប់កងកម្លាំងយោធាហើយនិងកងកម្លាំងនគរបាលផងដែរនៅពេលដែលយើងពឹងផ្អែកទាំងស្រុងទៅលើការនាំចូលពីបរទេសនៅក្នុងនោះក៏វាអាចផ្ដល់ជាហានិភ័យមួយចំនួនដូចជាទី1អាចមានការដឹកជញ្ជូនយឺតយ៉ាវមិនទាន់ពេលវេលាទី2វាអាចមានតម្លៃថ្លៃហើយទី3យើងមិនអាចគ្រប់គ្រងលើគុណភាពរបស់ទំនិញនីមួយៗដោយល្អិតល្អន់បាននោះទេដូច្នេះហើយវាពិតជាមានសារៈសំខាន់មែនទែនដែលយើងត្រូវតែមានសមត្ថភាពផលិតក្នុងស្រុកដោយខ្លួនឯងនៅពេលដែលយើងអាចផលិតផលទាំងអស់នេះនៅក្នុងស្រុករបស់យើងគឺវារួមចំណែកអាចជួយឲ្យប្រជាជនរបស់យើងមានការងារនៅក្នុងស្រុកអាចចែករំលែកចំណេះដឹងឲ្យប្រជាជនរបស់យើងក៏ដូចជាចូលរួមអភិវឌ្ឍនៅបច្ចេកវិទ្យានៅក្នុងស្រុករបស់យើងឲ្យកាន់តែរីកចម្រើនបានផងដែររាល់ពេលដែលអ្នកទាំងអស់គ្នាបញ្ជាទិញនៅផលិតផលនៅក្នុងស្រុករបស់យើងវាហាក់បីដូចជាអ្នកទាំងអស់គ្នាបានវិនិយោគត្រឡប់មកប្រជាជនកម្ពុជារបស់យើងវិញដូចនេះដែរហើយសម្រាប់កងកម្លាំងយោធាឬក៏កងកម្លាំងនគរបាលរបស់យើងនៅពេលដែលពួកគាត់បានពាក់អាវដែលផលិតឡើងដោយផ្ទាល់ដៃពីប្រជាជនកម្ពុជារបស់យើងខ្ញុំជឿជាក់ថាពួកគាត់ពិតជាមានមោទនភាពនិងទឹកចិត្តខ្លាំងក្លាខ្លាំងជាងមុនថែមទៀតពួកយើងទាំងអស់គ្នាគឺជាអ្នកដែលស្រឡាញ់សន្តិភាពអាចកើតឡើងបាននៅពេលដែលយើងមានសមត្ថភាពនៅក្នុងការការពារប្រជាជនរបស់យើងមានសមត្ថភាពនៅក្នុងការការពារវីរៈកងទ័ពរបស់យើងហើយក៏មានសមត្ថភាពនៅក្នុងការការពារទឹកដីរបស់យើងដូចគ្នាដែរអញ្ចឹងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នារួបរวมគ្នាក្រោកឈរឡើងដោយខ្លួនឯងព្រោះថាយើងទាំងអស់គ្នាគឺជាម្ចាស់នៃជោគវាសនាអនាគតរបស់ប្រទេសកម្ពុជារបស់យើង